ជំរាបសួរបងប្អូនក្នុងនាមរបស់ព្រះយេស៊ូវគ្រីស្ទថ្ងៃនេះបងប្អូនជាថ្ងៃពិសេសពីព្រោះថ្ងៃនេះជាមួយឆ្នាំតាំងពីលោកមនីលបានស្លាប់ហើយថ្ងៃនេះយើងចង់រំលឹកខ្លួនយើងចង់ចាំលោកមនីលយើងចង់ប្រូចិត្តជាមួយគ្នានឹកគាត់ប៉ុន្តែមានសេចក្តីសង្ឃឹមជាមួយគ្នាដែរហើយដែរខ្ញុំនេះអីអញ្ចឹងពីព្រោះខ្ញុំអាននៅព្រះគម្ពីរសូមអានជាមួយខ្ញុំនៅទេសាឡូនីកខ្សែទី1ចំពូក4ខ13និងខ14សរសេរថាបងប្អូនអើយយើងចង់ឲ្យបងប្អូនជ្រាបយ៉ាងច្បាស់អំពីអស់អ្នកដែលបានស្លាប់ពុតទៅហើយដើម្បីកុំឲ្យបងប្អូនប្រូចិត្តដូចអ្នកឯទៀតឯទៀតដែលគ្មានសេចក្តីសង្ឃឹមនោះឡើយប្រសិនបើយើងជឿថាព្រះយេស៊ូវពិតជាបានសាវិទីវង្គត់ហើយមានព្រះជួនរស់ឡើងវិញមែនយើងក៏ជឿថាព្រះជាម្ចាស់នឹងនាំបងប្អូនដែលបានស្លាប់ទៅហើយឲ្យទៅនៅជាមួយព្រះអង្គដោយសារព្រះយេស៊ូវដែរហើយបងប្អូនពេលយើងយកចិត្តទុកដាក់លើខដំបងមនុស្សនិយាយថាកុំអាយបងប្អូនប្រូចិត្តទួចទួចប្រៀបធៀបបាទទួចអ្នកឯទៀតឯទៀតដែលគ្មានសេចក្តីសង្ឃឹមនោះឡើយពីព្រោះបងប្អូនពីយើងនឹកម្នាក់ដែលបានស្លាប់យើងអាចប្រូចិត្តពីរយ៉ាងមួយយ៉ាងយើងប្រូចិត្តយ៉ាងខ្លាំងពីព្រោះយើងគិតថាយើងមិនបានឃើញគាត់ទៀតទេមិនដែរហើយនេះពិបាកមែនទែនបន្តយ៉ាងផ្សេងបងប្អូនជារបៀបដែលគ្រីស្ទានយើងគួរធ្វើតែមានសេចក្តីសង្ឃឹមយើងនឹកគាត់ពីព្រោះយើងបានស្រឡាញ់គាត់ខ្ញុំនឹកគាត់មែនទែនធ្វើឲ្យខ្ញុំប្រូចិត្តពេលខ្ញុំគិតអំពីគាត់ពីព្រោះខ្ញុំបានស្រឡាញ់គាត់ខ្ញុំនឹកគាត់ពិតមែនបន្តបងប្អូនខ្ញុំជឿជាក់ថាអេលានីគាត់នៅកន្លែងល្អគាត់ជាមួយព្រះយេស៊ូវអេលានីគាត់ជួបព្រះយេស៊ូវផ្ទាល់នឹងអានេះគាត់ធ្វើឲ្យខ្ញុំសប្បាយជំនួសគាត់នឹងខ្ញុំជឿជាក់ថាទោះជាខ្ញុំបានអានថ្ងៃមួយខ្ញុំបានជួបគាត់នៅឋានសួគ៌និយាយជួបគ្នាអានេះគាត់ធ្វើឲ្យយើងមានសេចក្តីសង្ឃឹមយ៉ាងខ្លាំងបងប្អូនសេចក្តីសង្ឃឹមដែលគ្រាន់តែព្រះយេស៊ូវអាប្រទានឲ្យយើងបានដូច្នេះបងប្អូនសូមអញ្ជើញថ្ងៃហ្នឹងយើងចាំមូនីលជាមួយគ្នាលោកមូនីលយើងរំលឹកភ្លឹកគ្នាអំពីលោកមូនីលប្រួយចិត្តជាមួយគ្នាអំពីលោកមូនីលប៉ុន្តែមានសេចក្តីសង្ឃឹមជាមួយគ្នាតែថ្ងៃមួយយើងនឹងជួបគ្នាម្ដងទៀតអរគុណបងប្អូនស្ដាប់ខ្ញុំនិងព្រះអង្គប្រទានពរ